ជាបឋមខ្ញុំកណ្ណសូមលើកម្បាំងអញ្ជលីនមស្ការការផ្សាយសង្គមចំពោះប្រជុំ3នៃប្រតិណត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការការផ្សាយសង្គមចំពោះសម្តេចព្រះសង្ឃកណិយុសម្តេចព្រះសង្ឃកណិយុរងនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមនមស្ការការផ្សាយសង្គមចំពោះអង្គធម្មសន្តានាគ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងនិងសូមចម្រើនពរដល់ខ្ញុំធម្មបណ្ឌិតដែលជាស្ថាបនិកនៃមជ្ឈមណ្ឌលវប្បធម៌ពុទ្ធសាសនានិងជាប្រធាននៃនិតិស្វែងយល់ដោយសេចក្តីរាប់អានហើយសូមចម្រើនពរដល់ពុទ្ធបរិស័ទទូរទស្សនិកជននិងសកម្មនិកជនទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតែស្ដាប់នៅសំឡេងឬក៏ទស្សនាផ្ទាល់នៅការផ្សាយនៅសម្ដែងពធនានទីស្វែងយល់នេះដោយសេចក្តីរាប់អានហើយនៅសូមចរានពោដល់ពុទ្ធបរិស័ទញាតិញោមទាំងអស់ដែលបានមកកាន់នៅសាលនទីស្វែងយល់នេះផ្ទាល់ណាដោយនៅក្នុងថ្ងៃនេះយើងក៏បានបន្តនៅក្នុងប្រធានបទបន្តទៀតតកតូននៅក្នុងវេទុសោតទី2នៅក្នុងបិដកលេខ29ណានៅក្នុងគ្នាបទី256ដល់គ្នាប257ណាពុទ្ធបរិស័ទញាតិញោមយើងទាំងអស់គ្នាមានតដោយសេចក្តីរីករាយជ្រះថ្លាចំពោះការស្ដាប់និងការសិក្សាព្រះធម៌នេះយើងបានដឹងហើយថាដំណើរនៃការប្រព្រឹត្តទៅក្នុងវត្តៈនេះណាយើងមិនអាចអត់បនបានទេហើយបននេះពុទ្ធបរិស័ទញាតិញោមបានដឹងហើយថានៅក្នុងបញ្ញកិយាវត្ថុទាំង10ក្នុង10ហ្នឹងមិនមែនតែការឲ្យទានទេញាតិញោមគិតមើលញាតិញោមយកបាយមកវត្តអាហ្នឹងបានសម្រេចជាបនឬក៏ស្ដាប់ធម៌ក៏សម្រេចជាបនដែរបានដូចគ្នាណាញោមក៏តែយើងយកចង្ហាន់យកអីមកវត្តហ្នឹងគេឲ្យឈ្មោះថាទានមយៈបុណ្យបុណ្យសម្រាប់វិការឲ្យទានហើយដល់ពេលពុទ្ធបរិស័ទញាតិញោមយើងស្ដាប់ធម៌សិក្សាធម៌អានសិភៅធម៌ចែកបុណ្យអនុមោទនាបុណ្យនេះក៏ជាបុណ្យមួយដែរណាអញ្ចឹងពេលនេះពុទ្ធបរិស័ទយើងមកស្ដាប់នៅព្រះធម៌នេះចូលនៅក្នុងធម្មសវនៈមយៈបុណ្យណាបុណ្យដែរសម្រាប់ដែលការស្ដាប់ធម៌ហើយបននៃការសម្រេចនៃការស្ដាប់ធម៌នេះមានហេតុនៃបញ្ញាហើយបញ្ញាជាគ្រឿងចូលទៅជម្រះនៅមន្ទិលដើម្បីទៅកាន់ព្រះនិព្វានចង់ទៅនិព្វានទេញោមញាតិញោមទាំងអស់នេះចង់ទៅនិព្វានទេម៉ាធ្លាប់ជួបញោមម្នាក់នៅខាងប៉ោយប៉ែតម៉ាសួរគាត់ថាញោមមានដែរទៅនិព្វានទេគាត់ថាដាច់គុណនេះខ្ញុំកណាទៅពីរដងហើយគាត់ថាគាត់ទៅនិព្វានពីរដងហើយញោមបានទៅម្ដងដងហើយញោមគួយនឹងអត់ដែរទៅវាព្រោះហើយមកសួរថាពីរដងហ្នឹងញោមទៅនឹងឃើញអីខ្លះពីរដងហ្នឹងគាត់ថាដាច់គុណនេះស្អាតព្រៃស្អាតស្អាតមើលទៅឃើញផ្សិតព្រៃស្អាតណាស់ដាច់គុណណាអានោះមកពីយើងអត់តន់ស្គាល់និព្វានយើងចេះប្រាថ្នាណាញោមតែប៉ិតអានឹងយល់សពទេញោមមែននិព្វានទេណានិព្វានគឺទៅដោយអីទៅដោយបញ្ញា
ដែលធ្វើឲ្យជាក់ច្បាស់នៅសច្ចធម៌អានោះបាននិព្វានណាអញ្ចឹងញាតិញោមចង់ទៅនិព្វានមិនមែនទៅតាមរូបកាយមិនមែនទៅតាមការយល់សប្តិមិនមែនទៅតាមដែលគេនាំយើងទៅទេគឺទៅតាមព្រហ្មញាណគឺអរិយមគ្គអង្គ8បានទៅនិព្វានបានណាអូអញ្ចឹងទន្ទឹមនឹងការដែលយើងអាចទៅនិព្វានបាននៅពេលនេះគឺពុទ្ធបរិស័ទយើងនឹងស្ដាប់ពធបន្តទៀតណាដើម្បីជាបនិស្ស័យក្នុងការធ្វើដំណើរទៅកាន់ព្រះនិព្វានក៏ណាជាបន្តទៅទៀតនេះសូមរតនាព្រះមហាអនន្តធម្មោយឿនសុកនឿនណាដើម្បីអាននៅក្នុងវេទឌុសោតទី2 3ដកលេខ26នៅក្នុងឃ្នាបទី256ដល់257ណាសូមរតនាព្រះមហាអនន្តធម្មោទេណាណាសូមអនុមោទនីជាបឋមទូប្រវង្គមខ្ញុំប្រការណាសូមលើកំបងអង្គអัญជលីក្រាបនមស្ការចំពោះទូដៃនៃបត្រៃរតដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសពសពកាលសូមនមស្ការចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនិយុសម្តេចព្រះសង្ឃនិយុរងព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ជាទីគោរពសក្ការៈជាពិសេសសូមនមស្ការចំពោះទេរានុទេរៈគ្រប់ព្រះអង្គដែលមានវត្តមាននៅក្នុងនីតិស្វែងយល់ព្រះពុទ្ធសាសនានេះដោយសេចក្តីគោរពរាប់អានថ្ងៃនេះញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងឡាយបានឱកាសស្ដាប់តាមកញ្ចក់ទូរទស្សន៍ក្តីតាមប្រព័ន្ធផ្សព្វផ្សាយ Facebook ក្តីក៏នឹងបានតាមដានស្ដាប់ណាជាបន្តប្រហូតមកដល់សតនបេដកលេខ29យើងបានសិក្សារហូតមកដល់ទំព័រ137នៅក្នុងវងដង្គៀប256និង257នេះនៅក្នុងសូត្រទី2ដោយឈ្មោះថាវេទឌុសោតណាតើនៅក្នុងវេទឌុសោតនេះមានសេចក្តីណាពិសដាយ៉ាងណាមានអត្តន័យយ៉ាងណាដែលខ្ញុំកណាអាត្មាភាពក៏ដូចជាគុណម្ចាស់គ្រប់ព្រះអង្គនឹងបានឱកាសលើកឡើងនឹងបញ្យលប្រគេនចែកជូនដល់អ្នកសប្បុរសប្រុសស្រីទាំងអស់ដើម្បីបានជាគតិសម្រាប់ពិចារណានៅក្នុងដំណើរនៃជីវិតរបស់ព្រះអរិយទាំងឡាយដែលលោកបានត្រួសត្រាយផ្លូវសម្រាប់ឲ្យយើងគ្រប់ប្រងគ្រប់គ្នាសិក្សារៀនសូត្រធ្វើដំណើរទៅកាន់ទីបរមសុខគ្រប់ប្រងគ្រប់គ្នាផងដែរហើយដូច្នោះទូព្រះមង្គមខ្ញុំប្រកាសណាសូមរតនាគុណម្ចាស់នៃញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់តាមដានណាស់ស្ដាប់នៅវេទសោទី2នេះដូចតទៅសូមអនុមោទនាវងដង្គៀប256វេនឌុទេវបតស្ថិតនៅក្នុងទីដ៏សំគួរហើយក៏ពូលនៅគាថានេះ
ក្នុងសំណាក់នៃព្រះមានព្រះភិក្ខថាមនុស្សទាំងឡាយណាបានចូលទៅអង្គុយជិតព្រះសុគតហើយជាអ្នកប្រកបព្យាយាមមិនប្រមាទតែងសិក្សាតាមក្នុងសាសនាព្រះគោតមមនុស្សទាំងនោះដល់នៅសេចក្តីសុខមែនពិតវងដង្គា257ព្រះមានបុណ្យត្រាស់ថាណែវេនដុទេវបុត្រមនុស្សទាំងឡាយណាមានឈានបានសិក្សាតាមក្នុងចំណែកនៃពាក្យប្រៀនប្រដៅដែលទថាគតបានពោលហើយមនុស្សទាំងឡាយនោះការបើមិនប្រមាទក្នុងការគួរមិនក៏បីលុះក្នុងអំណាចនៃមច្ចុបានឡើយសូមអនុមោទនាឥឡូវខ្ញុំប្រកាសណានឹងសង្ខេបនៅក្នុងវងទង្គិតទាំងពីរនេះដើម្បីប្រគេននឹងជូនញាតិញោមពុទ្ធបរិស័ទទាំងអស់តើមានសេចក្តីខ្លឹមសារយ៉ាងណានៅក្នុងវងទង្គិតទី1គឺវេទុទេវបុត្រណាជាបុត្រនៃទេវតាឈ្មោះវេនឌុនឹងឯងដែលបានពូលនៅគាថាចំពោះមុខព្រះដ៏មានព្រះភិក្ខថាមនុស្សទាំងឡាយណាបានចូលទៅអង្គុយជិតព្រះសុគតហើយជាអ្នកប្រកបព្យាយាមមិនប្រមាថតែងសិក្សាតាមក្នុងសាសនាព្រះគោតមមនុស្សទាំងនោះដល់នៅសេចក្តីសុខមែនពិតនឹងដែលទេវតាលោកបានលើកឡើងណាលើកឡើងនឹងដើមណានៅក្នុងនៃសេចក្តីល្អទេណាពីព្រោះថាបើសិនបើមនុស្សទាំងឡាយណាដែលបានជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធចូលទៅអង្គុយចិត្តហើយណាត្រូវតែព្យាយាមព្យាយាមណាព្យាយាមដោយការប្រព្រឹត្តធ្វើនៅអំពើល្អប្រព្រឹត្តធ្វើនៅអំពើល្អហើយក៏មិនកក់បីប្រមាទទៀតណាប្រមាទណានៅអវ័យអវ័យទាំងឡាយទាំងពួងហើយលោកឲ្យសិក្សាណាសិក្សាទៅតាមសាសនាព្រះណាសមណគោតមនឹងហើយលោកថាបើសិនបើមនុស្សទាំងឡាយណាដែលបានសិក្សាទៅតាមពាក្យប្រៀនប្រដៅរបស់ព្រះសមណគោតមនឹងនឹងទទួលបាននៅសេចក្តីសុខមែនពិតណាលោកបញ្ជាក់ថានឹងទទួលបាននៅសេចក្តីសុខមែនពិតណាណាដូចយើងសពថ្ងៃអញ្ចឹងយើងមានណាសេចក្តីជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធក៏ណាទៅយកប្រពុតនឹងឯងជាទីពឹងជាទីរលឹកណាព្យាយាមគ្រប់សពសារពើទាំងអស់ហើយក៏មិនបានប្រព្រឹត្តធ្វើនៅអំពើអាក្រក់ទេណាក៏អត់មានសេចក្តីប្រមាថផងដែរដើម្បីចង់បាននៅសេចក្តីសុខនៅក្នុងមនុស្សលោកនឹងប៉ុន្តែនៅក្នុងវងដង្គៀបទីណាទី257ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់
នឹងវេនឌុទេវបុត្រនឹងថាមនុស្សទាំងឡាយណាមានឈានណាមានឈានបានសិក្សាតាមក្នុងចំណែកនៃពាក្យពីរិនបដៅដែលតថាគតបានពោលហើយមនុស្សទាំងឡាយនោះការបើមិនប្រមាថក្នុងការគួរមិនក៏បីនៅលុះនៅក្នុងអំណាចនៃមជ្ឈបានឡើយនេះនៅក្នុងសេចក្តីថាព្រះសម្មាសម្ពុទ្ធប្រងឲ្យសិក្សាទៅតាមកន្លងនៃព្រះសម្មាសម្ពុទ្ធទាំងឡាយទាំងពួងគឺលោកឲ្យយើងនឹងឯងមានឈានជាអារម្មណ៍ណាជាការដែលយើងត្រូវសិក្សាទៅតាមលំដាប់លំដោយនៃអង្គឈានបឋមឈានទុតិយឈានរហូតដល់ណាឈានជាទីបញ្ចប់ក្តីក៏យើងត្រូវដឹងទៅតាមការប្រព្រឹត្តបដិបត្តិរបស់យើងផងដែរអញ្ចឹងគឺព្រះសម្មាសម្ពុទ្ធបញ្ជាក់ថែមទៀតថាកាលណាមនុស្សទាំងឡាយប្រព្រឹត្តបដិបត្តិនៅក្នុងការសិក្សាទៅតាមពាក្យព្រានបដៅរបស់ព្រះអង្គនៅក្នុងការកំចាត់នៅសេចក្តីទុកហ្នឹងគឺឈាននៃឯងណាការសម្លឹងមើលនៅណាកសិនណានេះមួយដែលយើងគួរកបីប្រព្រឹត្តបដិបត្តិនោះណាហើយលោកថាមនុស្សទាំងឡាយនោះការបើមិនណាមិនប្រមាថនៅក្នុងការគួរហើយមិនកបីលុះនៅក្នុងអំណាចនៃមជ្ឈរាជឡើយមានន័យថាកាលណាដែលបុគ្គលបានប្រព្រឹត្តបដិបត្តិនៅធម៌ដ៏ប្រសើរទៅតាមគន្លងនៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានប្រកាសសម្ដែងហើយនោះគឺសេចក្តីស្លាប់មជ្ឈរហ្នឹងគឺសេចក្តីស្លាប់ហ្នឹងมันបានកើតមានទៅដល់បុគ្គលទាំងឡាយទាំងពួងនោះទេណាប៉ុន្តែចំណែកឯវេនឌុទេវបុត្រលោកថាការប្រព្រឹត្តបដិបត្តិมันមានសេចក្តីប្រមាថហ្នឹងបាននឹងទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនយើងមើលថាការទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនហ្នឹងទីបំផុតវាឋិតនៅជាទៀងទាត់ឋិតថេររហូតដល់ទេអត់ទេណាសូម្បីតែយើងបានកើតនៅក្នុងមនុស្សនៅក្នុងមនុស្សក្តីនៅក្នុងទេវតាក្តីណាសូម្បីតែទេវតាជាឋានដ៏ល្អប្រណិតប្រសើរដ៏ក្រៃលែងក៏ដល់នៅសេចក្តីណាអស់ទៅនៅអាយុផងដែរណាដោយអស់អាយុអស់បុណ្យណាមានសេចក្តីខឹងក្រោធជាដើមហ្នឹងគឺត្រូវអស់សិទ្ធអស់អំណាចអំពីពីសេចក្តីសុខនៅក្នុងឋាននៅក្នុងឋានទាំង6ជាន់ហ្នឹងនោះហ្នឹងគឺវាអត់មានអ្វីជាទៀងទាត់ទេនៅសេចក្តីសុខនៅក្នុងមនុស្សលោកទេវលោកហ្នឹងវាគង់តែដល់នៅសេចក្តីស្លាប់គ្រប់ព្រះអង្គគ្រប់គ្នាចំណែកឯព្រះសម្មាសម្ពុទ្ធព្រះអង្គថាកាលណាដែលយើងប្រព្រឹត្តបដិបត្តិដូច្នេះដូច្នោះគឺដើម្បីកំចាត់នៅមជ្ឈោកំចាត់នៅសេចក្តីស្លាប់ហ្នឹងអត់ឲ្យកើតមានបន្តទៅទៀតទេគឺផ្ដាច់ពូជនៃសេចក្តីស្លាប់ហ្នឹងណាកុំឲ្យវាមានការកើតឡើងបន្តទៅទៀតផងដែរនៅក្នុងណាវង
វងដង្គៀបទាំងពីរនេះដែលទូប្រមង្គមខ្ញុំកណាអាត្មភាពចូលរួមសង្ខេបប៉ុណ្ណេះណាដើម្បីប្រគេនចែកជូនញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងឡាយបានជ្រាបនៅក្នុងនៅវងដង្គៀបទាំងពីរនេះផងដែរបន្តទៀតខ្ញុំកណាសូមកោតទូនាទីទៅដល់ព្រះមហាដែលជាអ្នកសម្របសម្រួលនៃសេចក្តីបន្តទៅទៀតផងដែរសូមរតនិមន្តសូមអនុមោទនីកណាសូមអរគុណទាំងណាព្រះមហាអនន្តធម្មោយឿនសុខនឿនដែលជាអីជ្រះថ្លាហើយពុទ្ធបរិស័ទញាតិញោមទាំងអស់គ្នាយើងបានស្ដាប់មកហើយទាំងតកតងទៅនៅក្នុងគ្នាទី256ដល់257ណាដែលតកតងទៅនៅក្នុងវេឌុសោតទី2ហើយពុទ្ធបរិស័ទយើងសង្កេតមើលសភាពនៃចិត្តណានៃបុគ្គលអ្នកដែលនៅជាមួយឈៀនមិនលះបង់ណាគេថាមច្ចុរាជមិនអាចមកញោមញីនៅសណ្ដាននៃចិត្តនៃបុគ្គលនោះបានទេដូចនៅក្នុងណានៅក្នុងវេឌុសោតនេះណាដែលព្រះមហាអនន្តធម្មោណាដែលបានលើកឡើងបញ្យលនេះពុទ្ធបរិស័ទយើងក៏បានមានសេចក្តីជ្រះថ្លាហើយតកតងទៅនៅក្នុងកាលដែលវេឌុទេវបុត្រក្នុងរាត្រីនៃបឋមយាមនៃរាត្រីពុទ្ធបរិស័ទយើងទាំងអស់គ្នាមិនដែលបានឃើញទេវតាទេភិក្ខុច្រើនទោះបីជាបានឃើញនៅទេវតានោះក៏ឃើញតែនៅក្នុងយល់សប្តិប៉ុន្តែផ្លែកអីនៅក្នុងបីដកលេខ29នេះគឺមានទេវតាដែលព្រះអង្គបានសម្ដែងនៅក្នុងសង្ខយុត្តនិកាយនេះហើយទេវតាដែលមកនោះណាគឺមិនប្រាថ្នាអ្វីក្រៅពីការស្ដាប់ព្រះធម៌ទេបាននៅក្នុងនោះមានជាសំណួរសួរថាចុះហេតុអីតែការសម្ដែងមកតាកតងថាទេវតាទាំងឡាយរមែងស្អប់ខ្ពើមឋានមនុស្សមិនចង់ចុះមកទេតែអំណាចនៃក្លិនរបស់មនុស្សនេះបានផ្សាយទៅកាន់ទេវលោកនោះ100យោជន៍ចុះហេតុអីបានជាទេវតាចេះតែចុះមកនៅសម័យដែលព្រះអង្គគង់នៅណានៅក្នុងនោះលោកប្រៀបបីដូចជាបរោះដែលលាងខ្លួនស្អាតណាហើយសុខចិត្តចុះមកក្នុងភក់ក្នុងលាមកណាដោយសារនៅក្នុងនោះគឺមានព្រះអរហន្តសម្មាសម្ពុទ្ធដែលប្រៀបបីដូចជាដុំនៃកែវមណីប្រៀបបីជាដុំនៃពេជ្រប្រៀបបីដូចជាដុំមាសណាដូចជាវេឌុសោតនេះជាដើមដែលវេឌុវេនឌុទេវបុត្រនេះដែលសុខចិត្តចុះចាកអំពីតបវិមានមកជួបព្រះរាមាណភិយហើយមកនោះក៏បានថ្វាយបង្គំនៅក្នុងទីដ៏សមគួរណាហើយក៏បានសួរព្រះអង្គណាក្នុងនោះគឺថាជាអ្នកប្រកបជាយាមិនប្រមាទ
តែងសិក្សានៅក្នុងសាសនារបស់ព្រះគោតមណាមនុស្សទាំងនោះដល់ហើយនៅសេចក្តីសុខពិតណាទេវតានឹងបានពោលចំពោះព្រះអង្គបាននៅក្នុងការនោះព្រះអង្គបានត្រាស់សម្ដែងទៅនៅក្នុងវេទុទេវបុត្រថាមនុស្សទាំងឡាយណាមានឈានបានសិក្សាតាមនៅក្នុងចំណែកនៃពាក្យពៀនប្រដៅដែលតថាគតបានពោលហើយយល់ទេញោមណាមនុស្សទាំងឡាយណាមានឈានឈានមានអារម្មណ៍មโนបណ្ឌិតឈាននិងលក្ខណោបណ្ឌិតឈានមានទាំងសមថៈមានទាំងវិបស្សនាបានសិក្សាតាមនៅក្នុងចំណែកនៃពាក្យព្រានបដៅព្រះអង្គទូមានពៀនបដៅយើងថាចូលជាអ្នកដែលអប់រំនៅក្នុងសមថៈយើងក៏បានអប់រំនៅក្នុងសមថៈអ្នកទាំងឡាយចូលអប់រំក្នុងវិបស្សនាយើងក៏បានអប់រំក្នុងវិបស្សនានឹងបានន័យថាបានសិក្សាតាមនៅចំណែកនៃពាក្យព្រានបដៅដែលព្រះអង្គបានសម្ដែងហើយបានពោលទុកហើយមនុស្សទាំងនោះកាលមិនប្រមាថនៅក្នុងការដ៏គួរមិនគប្បីលុះក្នុងអំណាចនៃមច្ចុឡើយអបមាទោអមតង្គបទាំងការដែលយើងមិនប្រមាថនេះជាដំណើរផ្លូវទៅរកការមិនស្លាប់បមាទោមច្ចុណោបទាំងណាសេចក្តីប្រមាថជាដំណើរផ្លូវទៅរកសេចក្តីស្លាប់អញ្ចឹងបានន័យថាមច្ចុរាជមើលមិនឃើញនៅបុគ្គលណាជាអ្នកដែលតាំងនៅក្នុងឈានជាអ្នកមិនប្រមាទញាតិពុទ្ធបរិស័ទយើងធ្លាប់បានដឹងបានឮហើយតកតងទៅនៅក្នុងការដែលព្រះអានន្ទក្នុងមជ្ឈិមវាចាចុងក្រោយព្រះអង្គដែលព្រះអង្គបានត្រាស់សម្ដែងថាហន្តទានិភិកវេអាមន្តយាមិវោវយៈធម្មាសង្ខារាអបមាទេនសម្បាទេថាណាស់ហើយចុះតថាគតនឹងប្រាប់អ្នកទាំងឡាយឲ្យដឹងថាវយៈធម្មាសង្ខារាសង្ខារទាំងពួងមានសភាពសាបសូន្យជាធម្មតាអបមាទេនសម្បាទេថាអ្នកទាំងឡាយចូលញ៉ាំងកិច្ចឲ្យសម្រេចដោយសេចក្តីមិនប្រមាទចុះចឹងញាតិញោមដឹងមិនប្រមាទនេះមានតាំងពីខាងដើមរហូតដល់ទីបាញ់បញ្ចប់កាលណាដែលពុទ្ធបរិស័ទយើងតាំងនៅក្នុងសេចក្តីមិនប្រមាទនឹងមានដំណើរឆ្ពោះទៅកាន់ព្រះនិព្វានពេលដល់នៅព្រះនិព្វានហើយមជ្ឈរាជជានបសតិមជ្ឈរាជនោះមិនអាចមើលពុទ្ធបរិស័ទឃើញទៀតទេហើយរាល់ថ្ងៃមជ្ឈរាជមើលយើងឃើញហ៎ញោមរាល់ថ្ងៃហ្នឹងមើលឃើញឃើញញាតិញោមនៅណាឃើញញាតិញោមនៅចិត្តចិត្តហ្នឹងពីព្រោះគេមើលយើងឃើញនឹងឯងបានគេបញ្ជូនទូតមករាល់ទៅលើកហ្នឹងញាតិញោមដែរឃើញទូតគេមកវិញអ្នកនាំសារមើលញាតិញោមអង្គុយកមុខអីដែរឃើញទូតគេផ្ញើសារមកទេចុកពោះវិលមុខឈឺក្បាលឈឺដៃក្អកទូតរបស់មកចុកអញ្ចឹងមកពីគេមើលយើងឃើញញាតិញោមដល់គេមើលយើងឃើញគេដឹងយើងនៅកន្លែងណាគេបញ្ជូនទូតគេមកហើយចុះបើមើលញាតិញោមអត់ឃើញរោញាតិញោមមិនឃើញចុះអាចបញ្ជូនទូតអ្នកនាំសារមកបានទេអត់ទេមែនទេអញ្ចឹងឥឡូវនឹងញាតិញោមដឹងច្បាស់ថាគេកំពុងតែមើលញាតិញោមឃើញហើយមែនទេញោមអូបើគេមើលយើងឃើញអញ្ចឹងបានគេបញ្ជូននៅទូតគេមករោយើងរាល់តែលើកហ្នឹងដើម្បីបញ្ញាក់យើង
ឃើញទេហើយដល់យើងខ្លួនឯងឯនេះពេលដែលគេបញ្ជូនទូតមកយើងចាប់ផ្ដើមលើកទង់ជ័យសមែនទេញាតិញោមមានលើកទង់ជ័យសហើយនៅញោមញាតិញោមខ្លះលៀបឆ្នាំដល់យើងលៀបឆ្នាំទៅយើងអត់ដឹងថាយើងលើកទង់ជ័យទេតាមពិតយើងលើកទង់ជ័យសុំចុះចាញ់នៅម៉ាចុះហើយយល់ទេញោមអញ្ចឹងបានបរិជានៅក្នុងសម័យកាលដែលព្រះបរមពោធិសត្វអីឲ្យតែឃើញសក់និងឡើងស្កូវមកទៅសៃគេចេញប៊ូសហ៎មែនទេញោមនឹងអាហ្នឹងយើងកំពុងតែលើកទង់ជ័យសសុំចុះចាញ់នៅម៉ាចុគេផ្ញើសារមកញឹកញាប់ពេកផ្ញើទូតមកញឹកញាប់ពេកយើងលើកទង់ជ័យសថាខ្ញុំចុះចាញ់អ្នកហើយប៉ុន្តែដល់ពេលនេះពុទ្ធបរិស័ទយើងបានធ្វើដំណើរទៅតាមស្នាមនៃព្រះយគុលរបស់ព្រះអង្គនេះស្រាប់តែយ៉ាងម៉េចអ្នកខ្ញុំស្រាប់តែយើងតាំងនៅក្នុងសក្តីមិនប្រមាទជាអ្នកមានឈានមច្ចរាជាអ្នកបាសតិណាមច្ចរាជានឹងស្រាប់តែមើលយើងមិនឃើញណាឥឡូវកុំឲ្យយឺតពេលវេលាដើម្បីពុទ្ធបរិស័ទយើងបានស្ដាប់នៅព្រះមហាបរមត្តធម្មោទេណាជីវសាងសម្បត្តិជីវសៀងសម្បត្តិអសីអន្តរទេណាជីវសៀងសម្បត្តិណាដែលពុទ្ធចាស់នឹងបានបញ្យលទៅនៅក្នុងវេទឧសោតទី2បន្ថែមទៅលើការអានរបស់ព្រះមហាណន្តិធម្មោចាំពុទ្ធបរិស័ទយើងនៅបានយល់ថាតើនៅក្នុងប្រសូតនេះមានសេចក្តីយ៉ាងណានោះពុទ្ធបរិស័ទនឹងបានរីករាយចិត្តថ្លាក្នុងការស្ដាប់នៅព្រះមហាបរមត្តធម្មោជីវសៀងសម្បត្តិដូចតទៅទៀតសូមអនុមោទនីនមថោរតនត្យសៈខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងអញ្ជលីនមស្ការចំពោះដៅនៃព្រះអរហន្តៈសម្មាសម្ពុទ្ធអង្គនោះដោយសេចក្តីគោរពជ្រះថ្លាសព្វសព្វកាលសូមនមស្ការចំពោះសម្តេចព្រះសង្ឃរាជគ្រប់ឋានានុក្រមទាំងអស់ដោយសេចក្តីគោរពកោតក្រែងមួយលើសូមនមស្ការចំពោះលោកម្ចាស់ដ៏មានអាយុគ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងហើយសូមធ្វើនៅសេចក្តីរាប់អានចំពោះញោមហាបាសិកាធម្មបណ្ឌិតញាក់បុណ្ឋាព្រមទាំងពុទ្ធបរិស័ទទីចិត្តឆ្ងាយទាំងអស់ដែលបានជើញមកសិក្សាពធัวនៅក្នុងទីនេះដោយទឹកចិត្តរីករាយជ្រះថ្លាចំពោះធัวរបស់ព្រះសម្មាសម្ពុទ្ធឥឡូវនេះខ្ញុំប្រកាសអាត្មភាពបានចូលខ្លួនដើម្បីបង្ហាញនៅប្រសោតមួយឈ្មោះថាវេទុសោតទី2ដែលស្ថិតនៅក្នុងព្រះត្រៃបិដកភាគ29ហើយនៅក្នុងវងរង្គាបទាំង2ដែលស្ថិតនៅក្នុងវងរង្គាប256និង257អញ្ចឹងនៅក្នុងវងរង្គាបនេះញាតិញោមបានស្ដាប់ព្រះអង្គគ្រូសម្របសម្រួលហើយក៏បានស្ដាប់ព្រះអង្គគ្រូដែលបានអាននិងសង្ខេបណា
នៅក្នុងវងដង្កៀបនេះចង់សំដែងថាទេវតានោះណាទេវបុត្រចូលទៅសំណាក់ព្រះសម្មាសម្ពុទ្ធណាចូលទៅសំណាក់របស់ព្រះសម្មាសម្ពុទ្ធដើម្បីអីដើម្បីអង្គុយចូលចិត្តណាអង្គុយចូលចិត្តហ្នឹងយើងវិលមកញាតិញោមពុទ្ធបរិស័ទមិនចាំបាច់នឹកដល់ទេវតាទេវបុត្រទេឥឡូវញាតិញោមដើរតួជាទេវតាសួរថាញាតិញោមបានចូលទៅចិត្តដល់ព្រះសម្មាសម្ពុទ្ធហើយនៅញាតិញោមចូលចិត្តនៅចូលហើយណាចូលចិត្តបន្តចូលចិត្តនឹងឃើញអីខ្លះណាឃើញព្រះសម្មាសម្ពុទ្ធណាប៉ុន្តែនៅក្នុងទីនេះចូលទៅសិក្សាអូសិក្សាអំពីមាគាជីវិតឬក៏អំពីមេរៀនជីវិតណាណាដោយសិក្សានឹងសិក្សាយ៉ាងម៉េចវាមានធម៌មួយថាព្យាយាមណាហើយនឹងមិនប្រមាទណាព្យាយាមមិនប្រមាទណាដែលយើងចូលទៅអង្គុយចិត្តបើអត់មានសេចក្តីព្យាយាមទេសួរថាបានទៅដល់ព្រះសម្មាសម្ពុទ្ធដែរអត់គឺអត់ទេតតែព្យាយាមបើព្យាយាមហើយមិនប្រមាទណាព្យាយាមញាតិញោមយល់ហើយបើព្យាយាមដើម្បីដល់ព្យាយាមដើម្បីសិក្សាស្ដាប់យកបទពិសោធន៍ណាដូចញាតិញោមមកសិក្សាពធនៅទីនេះបើអត់មានសេចក្តីព្យាយាមទេមកដល់អត់ណាអត់ដល់ទេបើអត់មានសេចក្តីព្យាយាមមិនដល់បើនឹងតើតើមានសេចក្តីព្យាយាមបើព្យាយាមមិនថាភ្លៀងមិនថាខ្យល់មិនថាក្តៅមិនថាហត់មិនថាហាវមិនថាអស់លុយណាត្រូវអាត្មាអញត្រូវតែព្យាយាមយកជ័យជំនះតតបានណាសេចក្តីព្យាយាមនោះសោតណាដុសចេញពីចិត្តតែម្ដងណាអាត្មាសូមលើកយកសេចក្តីមិនប្រមាទណាពាក្យថាតៈមាន2ទី1ប្រមាទៈសេចក្តីប្រមាទណាជាកំពូលនៃអកុសលធម៌ទី2អបបមាទៈសេចក្តីមិនប្រមាទជាកំពូលណាកុសលធម៌ដាប់តនេះញាតិញោមសេចក្តីប្រមាទអ្វីទៅដែលលោកហៅថាអកុសលធម៌ជាកំពូលខ្វោះសន្លឹមណាបានដល់អីញាតិញោមអកុសលធម៌នឹងបានដល់អីបានដល់លោភៈទោសៈ
មោហៈដល់ពេលលោភៈយើងឈ្នះលោភៈបានដោយសារអីញាតិញោមដោយសារឲ្យទានឈ្នះលោភៈបានណាដល់ពេលយើងឈ្នះនៅទោសៈបានដោយសារអីដោយសារមេតាណាដល់ពេលយើងយកឈ្នះនៅមោហៈបានដោយសារអីដោយសារសតិពនេះអកុសលធัวកំពូលកំពូលញាតិញោមហើយដល់ពេលចំណុចទី2អបមាទៈសេចក្តីមិនប្រមាទអលោភៈអតោសៈអមោហៈពណាទាំងអស់នេះបើមានសេចក្តីប្រមាទហើយធ្វើអីអត់បានជោគជ័យទេញាតិញោមពអត់បានជោគជ័យក្នុងជីវិតទេសេចក្តីប្រមាទនេះបើស្ថិតនៅក្នុងឋានបើឋានមាន4ស្អីខ្លះញាតិញោមឋានមាន4ហ្នឹងទី1មិនប្រមាទក្នុងការលះកាយទុច្ចរិតធ្វើតាមសុច្ចរិតឲ្យកើតឡើងដល់ពេលទី2មិនប្រមាទក្នុងការលះវិច័យទុច្ចរិតហើយយើងធ្វើនៅវិច័យសុច្ចរិតនឹងឲ្យកើតឡើងពដល់ពេលទី3មិនប្រមាទក្នុងការលះមនោទុច្ចរិតហើយយើងធ្វើនៅមនោសុច្ចរិតនឹងឲ្យកើតឡើងពដល់ពេលទី4ហ្នឹងមិនប្រមាទក្នុងការលះមិច្ឆាទិដ្ឋិយើងធ្វើនៅសម្មាទិដ្ឋិនោះឲ្យកើតឡើងពនេះមិនប្រមាទក្នុងឋានទាំង4ហ្នឹងនេះនៅក្នុងវង្សដង្កៀប256ណាដល់ពេលក្នុងវង្សដង្កៀប257ហ្នឹងគឺសំដែងអំពីមនុស្សទាំងឡាយណាមានឈានណាបានសិក្សាចំណែកនៃពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធការប្រៀនប្រដៅនឹងនៅក្នុងណាបីដកយើងសង្ខេបមាន3អជាអវាទញាតិញោមទី1សាបបស្សៈអកករណំមិនធ្វើនៅអំពើបាបទាំងពួងទី2កុសលសោបសម្បទាធ្វើនៅកុសលបំពេញនៅកុសលដល់ពេលទី3ចត្តបរិយោទបណាំងជម្រះចិត្តឲ្យស្អាតនេះគឺជាពាក្យប្រៀនប្រដៅឬក៏ជាអវាទរបស់ព្រះសម្មាសម្ពុទ្ធណាហើយដល់ពេលអញ្ចឹងកិច្ចផុតពីសេចក្តីមរណៈដូចជាព្រះអង្គគ្រូបានលើកឡើងហើយថាទូតមកដល់ហើយជារៀងរាល់ថ្ងៃគឺស្អីខ្លះមានក្អកមានរាកមានវិលមុខមានចុកដៃចុកជើងទាំងអស់នេះគឺជា
ទូតហើយឬក៏សេនាមច្ចុរាជគេបានទៀមទាសុំជារៀងរាល់ថ្ងៃដូច្នេះញាតិញោមមកទីនេះដើម្បីយកឈ្នះនៅសេនាមច្ចុរាជគឺប្រើអស់ថ្លៃបើប្រើអស់ថ្លៃភ្នែកញាតិញោមប្រើអស់ថ្លៃត្រចៀកញាតិញោមប្រើអស់ថ្លៃដៃកាយវិជាចិត្តប្រើអស់ថ្លៃតម្រាំគេយកទៅបើកុំធ្នមអ្វីអ្វីគាត់កងនៅបញ្ញខណ្ឌបើបញ្ញខណ្ឌប៉ុន្តែទាំងអស់ហ្នឹងអត់ជួយយើងទេបើដឹងទៅគេអត់ជួយយើងយើងជួយជួយឲ្យឈ្នះបើញាតិញោមមកទីនេះដើម្បីឈ្នះនៅបើឈ្នះនៅបញ្ញខណ្ឌឈ្នះនៅសេនាមច្ចុរាជគឺមច្ចុនឹងឯងបើកុំឲ្យយមបាលនឹងមកគ្រប់ក្រងណាយមរាជយមបាលនឹងមកគត់កង់ទំនុកបំរុងយើងបើអញ្ចឹងញាតិយមត្រូវធ្វើឲ្យកិច្ចផត់ដោយសារមានការឲ្យទានរសាសិលចម្រើននៅបញ្ញាដូចញាតិយមនឹងកំពុងតែជំរះឲ្យបើជំរះប្រងពងតែដើរសន្សំសន្សំដូចជាកំបិតដែលយកទៅសំលៀងនឹងថ្មពងតែខាត់ចុះខាត់ខាត់ខាត់រហូតដល់បែកគ្នានឹងគឺប្រើអស់ថ្លៃបើអញ្ចឹងខ្ញុំកណាត់ធម៌ភាពបានចូលរោមពញ្ញុលមានសេចក្តីនៅក្នុងប្រសោតនេះវងដង្កៀបទាំងពីរអញ្ចឹងខ្វះខាតយ៉ាងណាសូមប្រគេនព្រះអង្គគ្រូជាអ្នកសម្របសម្រួលដើម្បីបានជាធម្មទានក្នុងការបំពេញនៅចន្លោះការខ្វះខាតអញ្ចឹងសូមប្រគេនបុណ្យនិងជូនបុណ្យដល់ញាតិញោមពុទ្ធបរិស័ទនៅធម្មទានសូមបានរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាណាសូមអរគុណណាព្រះមហាបរមត្ថធម្មោជាវសៀងសម្បត្តិទាំងដែលបានបញ្យលទៅនៅក្នុងវេទុសូត្រទី2នេះយ៉ាងមានអត្ថន័យគ្រប់គ្រាន់សម្រាប់ពុទ្ធបរិស័ទញាតិញោមទាំងអស់ណាទាំងទូរទស្សនិកជនទាំងសវនិកជននិងពុទ្ធបរិស័ទដែលកំពុងតែស្ដាប់ហើយសាលនទីស្វែងយល់នេះណែញាតិញោមពុទ្ធបរិស័ទរីករាយជ្រះថ្លាចំពោះការសិក្សាទៅនៅក្នុងដំណើរនៃការចិញ្ចាក់វិវត្តដាក់នេះវត្តដាក់បច្ឆេតោកាត់ផ្ដាច់នៅវត្តដាក់ដោយអំណាចនៃបញ្ញាពិតៗដែលប្រព្រឹត្តទៅក្នុងញាណសច្ចៈណែគឺជាញាណមួយដែលយល់ទៅនៅក្នុងសច្ចៈធម៌សច្ចំហវេសាធុតរាងរសាណังណាសច្ចៈនេះមានរសឆ្ងាញ់ជាងរសទាំងពួងណាពុទ្ធបរិស័ទញាតិញោមសត្វតែបានដឹងបានជ្រាបច្បាស់ហើយថាដំណើរនៃវដ្តសង្សារនេះណាទាល់ណាតែយើងមានឈានញាតិញោមពុទ្ធបរិស័ទយើងស្គាល់ឈានទេណាឈាន2យ៉ាង
មិនមែនឈានចំហៀនទេណាឈាននៅទីនេះគឺមានអារម្មណ៍មនោបដិឈានដែលមានបញ្ញត្តិអារម្មណ៍ការអប់រំទៅនៅក្នុងសមថភាវនីមានការសម្រេចទៅនៅក្នុងបឋមឈានទុតិយឈានចតុតិឈានរហូតដល់បញ្ចមឈានរហូតដល់បានសម្រេចនៅសមាបត្តិទាំងអស់នេះគឺជាដំណើរដែលប្រព្រឹត្តទៅដើម្បីវិមុតតែពេលពុទ្ធបរិស័ទញាតិញោមយើងមាននៅឈានហើយយើងមានមួយទៀតគេឲ្យឈ្មោះថាលក្ខណោបនិឈានគឺជាបញ្ញាដែលប្រព្រឹត្តទៅក្នុងការសម្លឹងនៅលក្ខណៈរបស់សភាវៈធัวមួយលក្ខណៈមួយលក្ខណៈដែលជាលក្ខណៈនៃអនិច្ចំទុក្ខំនិងអនត្តានោះគេឲ្យឈ្មោះថាជាលក្ខណោបនិឈានណាយើងមើលដូចនៅក្នុងអត្ថកថាអត្តសាលនីដែលបានបញ្យលសក្តីទៅនៅក្នុងសតបដ្ឋានសូត្រដែលនៅក្នុងទីនោះគឺលោកនិយាយពីបតិរៈមួយព្រះអង្គឈ្មោះបៃតិមឡដ្ឋេណាបៃតិមឡដ្ឋេហ្នឹងគឺប្រវត្តិរបស់លោកពីរស់ញាតិញោមអតីតកាលរបស់គាត់ហ្នឹងកាលដែលគាត់នៅជាកុហកកុហកហ្នឹងគឺគាត់បានយកលើកតុងនឹងទៅកានកោះស្រីលង្កាកែវកោះតាមពពន្ធទ្វីបមិនទៅរហូតដល់ទៅ3ដងហើយទៅនឹងថ្ងៃមួយហ្នឹងគាត់ដើរទៀបទ្វានៃសាលារបស់ភិក្ខុសង្ឃហ្នឹងក៏បានឮនូវសូត្រមួយគេឲ្យឈ្មោះថាណតមហកសូត្រណតមហកសូត្រហ្នឹងគឺជាសូត្រមួយដែលពោលថាណារូបបាំងណតមហកាំងរូបនេះមិនមែនជារបស់យើងទេវេទនាណតមហកាំងវេទនានេះមិនមែនរបស់យើងទេសញ្ញានេះមិនមែនជារបស់យើងទេសង្ខារនេះមិនមែនជារបស់យើងទេវិញ្ញាណនេះមិនមែនជារបស់យើងទេដល់បៃតិមឡដ្ឋេនឹងគាត់បានស្ដាប់គាត់ជ្រះថ្លាក្រោយមកបួសណែដល់ពេលគាត់បួសមកគាត់មានការព្យាយាមណាណែហើយគាត់មានការបរិកម្មទៅក្នុងណតមហកសូត្រនេះថ្ងៃមួយនោះគាត់ដើរចក្រមគាត់ហត់ពេកអញ្ចឹងមិនអាចដើរបានក៏លុតជង្គង់គាត់ជួតអីក្នុងការនោះព្រៀនបានយកលំពេងញាតិញោមគប់ពុបមកស្មានគាត់មរឹកគប់ពុបមកធ្លុះសរីរៈដល់ពេលហ្នឹងគាត់អត់បានមានសេចក្តីឃើញថារូបនេះជារបស់គាត់ទេវេទនាក៏ជាមិនមែនជារបស់គាត់សញ្ញាក៏មិនមែនរបស់គាត់សង្ខារក៏មិនមែនរបស់គាត់វិញ្ញាណក៏មិនមែនរបស់គាត់ពេលដែលគាត់មិនឃើញយ៉ាងនេះវេទនានុបស្សនាកើតឡើងញោមបានកំណត់ដឹងតន់នៅលក្ខណៈនៃវេទនាដែលមិនមែនខ្លួនគាត់ណាសម្រេចព្រះអរហន្តទៅណាដល់ពេលសម្រេចព្រះអរហន្តហើយមច្ចុរិយរូបគាត់ឃើញទៀតទេអត់ទេហើយយើងទាំងអស់គ្នាមានបានទៅឃើញដោយគាត់ទេញាតិញោមអត់ដល់ពេលយើងមិនបានឃើញនៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះមិនមែនជារបស់យើងតើដំណើរឯណាទៅដែលប្រព្រឹត្តទៅដើម្បីញាណអទស្សនៈបញ្ញាដែលឃើញការពិតនៅក្នុងលក្ខណៈដោយវិសេសលក្ខណៈដោយសាមញ្ញលក្ខណៈរបស់សភាវៈណាដល់ពេលការដែលយើងមិនឃើញយ៉ាងនេះដំណើរនៃវត្តៈក៏រមែងប្រព្រឹត្តទៅគេឲ្យឈ្មោះថាសត្វលោកដែលប្រព្រឹត្តទៅក្នុងវត្តសង្សារនេះណាហើយអញ្ចឹងយើងមើលនៅក្នុងសូត្រនេះគឺថាជាអ្នកដែលមិនលុះក្នុងអំណាចរបស់មច្ចុហើយពុទ្ធបរិស័ទយើងអាចគិតតែខ្លួនឯងនឹងរួចពីអំណាចរបស់មច្ចុហើយឬនៅញាតិញោមនៅទេមែនទេអញ្ចឹងយើងគួរតែប្រឹងប្រែងមែនទេញោម
មិនគួរអីទេថាយើងតម្រុននៅសំងំនៅសបាយរីករាយនៅក្នុងលោកនេះពេកទេពីព្រោះដំណើរនៃជីវិតនេះនៅប្រព្រឹត្តទៅដើម្បីការមិនថាត់នៅមិនតាំងនៅណាដូចជាបិតិមលដ្ឋធេរៈទីបំផុតទៅលោកក៏បានសម្រេចនៅព្រះអរហន្តហើយក៏បរិនិព្វានទៅហើយយើងទាំងអស់គ្នាមានវាសនាដែលអាចសម្រេចព្រះអរហន្តហើយបរិនិព្វានដូចលោកទេអត្ថភាពនេះមើលទៅមានទេញាតិញោមណាហេតុអីបានអត់ណាហេតុនៃវិមុតមិនទាន់ប្រកបអញ្ចឹងពុទ្ធបរិស័ទញាតិញោមយើងគួរតែចេះថ្លែងរីករាយនៅក្នុងការស្ដាប់ធម៌នេះកុំនឿយណាយឡើយបុគ្គលដែលធុញទ្រាន់ក្នុងការសិក្សាព្រះបរិយត្តិធម៌ធុញទ្រាន់ក្នុងការស្ដាប់ធម៌ស្មើនឹងធុញទ្រាន់នឹងព្រះនិព្វានញាតិញោមធុញនឹងព្រះនិព្វានទេអរេណាហេតុអីបានចង់ទៅនិព្វានញាតិញោមមកពីលោកយាយនឹងក៏ប្រាប់ថានិព្វានស្អាតហ្នឹងឯងញោមមានប្រៃឈើហ្នឹងមែនទេមិនមែនទេញាតិញោមនិព្វានជាទីដែលមិនមាននៅអាសវៈអាសវៈមាននៅកន្លែងណាកន្លែងនោះមិនសុខទេទុក្ខជាតិជរាមរណៈក៏មាននៅកន្លែងនោះការដែលអស់ទៅនៃអាសវៈនេះឯងគឺជាការដល់នៅព្រះនិព្វានអញ្ចឹងពុទ្ធបរិស័ទយើងគួរតែត្រេកអររីករាយចំពោះដំណើរដែលប្រព្រឹត្តទៅដើម្បីញាណនេះលោកៈសន្និវាសនេះនឹងប្រព្រឹត្តទៅដើម្បីការបែកធ្លាយណាប្រព្រឹត្តទៅដើម្បីការសាបសូន្យអញ្ចឹងពុទ្ធបរិស័ទយើងគួរតែមានដំណើរផ្លូវឯណាមួយដែលផ្សេងពីការដើរនៅក្នុងលោកនេះគេហៅចេញចាក់លោកចេញចាក់លោកដោយអីញាតិញោមមិនមែនការចេញចាក់លោកនេះដោយទ្រព្យសម្បត្តិដោយយានជំនិះណាដែលចេញចាក់លោកទេមានតែព្រហ្មយានគឺអរិយមគ្គអង្គ8នេះឯងដែលនាំពុទ្ធបរិស័ទជើងចេញចាក់លោកចេញដោយនាមកាយមិនមែនចេញដោយរូបកាយទេរូបកាយនេះពុទ្ធបរិស័ទយើងនឹងទុកក្នុងលោកនេះឯងមិនអាចយកទៅបានទេប៉ុន្តែអ្វីដែលយើងទៅនោះគឺទៅដោយនាមកាយទៅដោយបញ្ញាទៅដោយញាណនៅក្នុងការយល់ដឹងនៅក្នុងអរិយសច្ចធម៌នេះហើយអរិយសច្ចធម៌មិនមែនអ្វីដតីក្រៅពីជីវិតប្រចាំថ្ងៃនេះពុទ្ធបរិស័ទដែលរស់នៅទេទុកក៏មានប្រកាសចក្ខុវិញ្ញាណដែលឃើញរូបហើយចក្ខុវិញ្ញាណនោះមិនអាចស្ថិតនៅតាំងនៅក្នុងការឃើញរូបបានទៀតទេត្រូវរលត់ទៅទាំងចក្ខុវិញ្ញាណក្តីទាំងអារម្មណ៍របស់ចក្ខុវិញ្ញាណក្តីគឺរលត់ទៅផស្សៈក្តីក៏រលត់ទៅដំណើរនៃការសូនរបស់សង្ខារធម៌នេះឯងដែលពុទ្ធបរិស័ទជាងគូនៃណាតិចដែលឮសំឡេងនៅពេលនេះតិចក៏រលត់ទៅសំឡេងដែលប្រកាសដល់តិចក៏រលត់ទៅសោតប្រសាទដែលជាទីអាស្រ័យដែលនាំឲ្យមាននៅសំឡេងនោះក៏រលត់ទៅណាដំណើរនៃការរលត់ទៅការប្រែប្រួលទៅនេះឯងជាសភាពសូន្យណាចាពុទ្ធបរិស័ទញាតិញោមយើងការដែលឃើញយ៉ាងនេះដឹងយ៉ាងនេះយើងរមែងនឿយណាយនិព្វតានេះឯងជាដំណើរដែលប្រព្រឹត្តទៅដើម្បីញាណយល់ទេញាតិញោមអូអញ្ចឹងដើម្បីណាមុននឹងបញ្ចប់នៅបទធម៌នេះក៏សូមអានឈ្មោះពុទ្ធបរិស័ទដែលបានចូលរួមកសាងនៅជាមណ្ឌលណានេះគឺឧបាសិកាម៉ៅសុផាតសុផានិងស្វាមីសាយទូចចូលកសាងប្រាសាទ150ដុល្លារឧបាសកសុយឈុនឧបាសិកាខឹមបុលនិងកូនចៅក៏ចូលកសាងព្រះពុទ្ធរូប200ដុល្លារឧបាសកតាំងធៀងស្រឺនិងឧបាសិកាខូនសេកងនឹងកូនចៅចូលចាបិដកចំនួន750ដុល្លារកសាងប្រាសាទចំនួន1170ដុល្លារចូលកសាងពុទ្ធរូបធំ130ដុល្លារឧបាសិកាអឹងសុក
ហួងនិងកូនស្រីចូលកសាងប្រាសាទចំនួន20ដុល្លារចូលកសាងពុទ្ធធំ30ដុល្លារអបាសកសួនឈិននៅអង្គរជុំចូលកសាងអីគេកសាងមជ្ឈមណ្ឌលវប្បធម៌ពុទ្ធសាសនាចំនួន4មែនរៀលអបាសិកាអួនសុធាចូលកសាងពុទ្ធ120ដុល្លារអបាសិកាឆៃផាន់ណាចូលកសាងពុទ្ធអង្គធំ30ដុល្លារលោកស្រុនពិសិដ្ឋនិងអ្នកស្រីភាវៈសុចន្ទានិងកូនចៅកោសចូលកសាងពុទ្ធរូប150ដុល្លារពុទ្ធបរិស័ទព្រែកអញ្ចាញចូលកសាងប្រាសាទ115,000 រៀលអបាសិកាណៃណាវីនិងអបាសកហួបុណ្ឌិតនិងកូនចៅចូលកសាងប្រាសាទ585ដុល្លារអបាសិកាប្រាក់ផល្លានិងស្វាមីពុំកូនចៅគោចូលកសាងប្រាសាទ70និងកសាងព្រះអង្គធំ30ដុល្លារបាសិកាលីកំសេងចូលកសាងព្រះអង្គតូច180ដុល្លារឯកឧត្តមសំប៊ុនណរិតនិងលោកជំទាវប៊ុនសំណាងចូលកសាងកូនចៅចូលកសាងចូឡាមនីឆាដី1800ដុល្លារអបាសកលេងសេងអាងនិងអបាសិកាជាតេងនិងកូនចៅចូលកសាងចូឡាមនីឆាដី1150ដុល្លារកសាងប្រាសាទ785ដុល្លារគម្រប់ជា1170ដុល្លារអបាសកអេងជានិងអបាសិកាគុយទូចនិងកូនចៅចូលចា3ដក50ដុល្លារកសាងប្រាសាទ100ដុល្លារនិងកសាងព្រះអង្គធំ30ដុល្លារណានេះគឺជាឈ្មោះសប្បុរសជនដែលបានចូលកសាងនៅប្រាសាទព្រះពុទ្ធរូបហើយនៅមជ្ឈមណ្ឌលហើយក៏សូមថ្លែងអំណរគុណដល់ពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមក្នុងការកសាងនៅមជ្ឈមណ្ឌលវប្បធម៌ពុទ្ធសាសនានេះសូមឲ្យសម្រេចបាននៅប្រយោជន៍ក្នុងទិដ្ឋៈបច្ចុប្បន្ននេះណាហើយនឹងប្រាក់លោកកំបីឃ្លៀងឃ្លាតឡើយទាំងសូមអនុមោទនី